បាទ សំណួរ លេខ 7 នេះ លេខ 7 បាទ តើផ្នែក ផ្សេងៗ របស់ ការ មាន អ្វី ខ្លះ ហើយ ភ្នាក់ ងារ សម្រាប់ ដំណើរ ម្អង មាន អ្វី ខ្លះ បាទ ចម្លើយ ផ្នែក ផ្សេងៗ របស់ ការ មាន 4 គឺ កញ្ញុ កញ្ជុំ ត្របកកា បាទ នេះ ត្របកកា កញ្ជុំ ស្រទាប់កា កញ្ជុំ កេសរឈ្មោល និង កញ្ជុំ កេសរញី ចំភ្នាក់ងារ សម្រាប់ ដំណើរ លម្អង មាន ខ្យល់ ឃ្មុំ ទឹក និង មនុស្ស ជា ដើម ណា ចំផ្នែក ផ្សេងៗ របស់ គឺ មាន 4 ហើយ ភ្នាក់ងារ វា មាន បែប ហ្នឹង គឺ ខ្យល់ ឃ្មុំ ទឹក និង មនុស្ស សំណួរ លេខ 8 ចូល និយាយ ពី ដំណើរ ការ កកើត ក្រប លម្អ ណា ចំពោះ រុក្ខ ជាតិ បាទ អង្គ សុស្ពាម ហ្នឹង តើ ការ កកើត ក្រប លម្អ វា យ៉ាង ម៉េច បាទ ចម្លើយ គឺ ថា ក្នុង ផ្លោក លម្អង បាទ គឺ មាន កោសិកាមេ ដែល កោសិកាមេ គឺ មាន ក្រុមសូម ជា ចំនួន 2 អត្ថ ណា កោសិកាមេ នីមួយៗ បាន ធ្វើ មេយ៉ុះ កើត បាន កោសិកាកូន 4 កោសិកាកូន នីមួយៗ ធ្វើ មីតុស 1 ដង ហើយ លូតលាស់ ជា ក្រប លម្អង ដែល មាន បាទ ដែល មាន ណាយយោ អាផ្លូអ៊ីត 2 គឺ ណាយយោ បន្តពូជ 1 និង ណាយយោ លូតលាស់ 1 បាទ ចឹង នៅ ក្នុង ផ្លោក លម្អង នៃ ផ្កា បាទ គឺ មាន កោសិកាមេ ណា ផ្លោក លម្អង គឺ យើង និយាយ ទៅ លើ កេសរឈ្មោល អញ្ចឹង មាន កោសិកាមេ ច្រើន ណា ប៉ុន្តែ យើង ដឹង ហើយ ថា កោសិកាមេ មួយៗ គឺ សិតតែ មាន 2 អត្ថ ក្រុមសូម ដូច គ្នា ហើយ កោសិកាមេ នីមួយៗ ទាំង អស់ ហ្នឹង គឺ វា បាន ធ្វើ មេយ៉ុះ ណា មេយ៉ុះ មេយ៉ុះ ហ្នឹង ជា លំនាំ ដែល អាច បង្កើត បាន កោសិកាកូន 4 ហើយ កោសិកាកូន ទាំង 4 នោះ មួយៗ សិតតែ មាន អត្ថ ក្រុមសូម មាន ន័យ ថា ពាក់ កណ្ដាល នឹង កោសិកាមេ នេះ បាទ ចឹង កោសិកាកូន នីមួយៗ ណា ក្រោយពេល ដែល បានកូន 4 ហ្នឹង ហើយ កូន នីមួយៗ បន្ត ទៀត ណា កោសិកាកូន នីមួយៗ ធ្វើ មីតុស 1 ដង ណា វា បន្ត ធ្វើ មីតុស 1 ដង ហើយ ក៏ លូតលាស់ ជា ក្រប លម្អង ក្នុង ក្រប លម្អង នោះ គឺ មាន ផ្ទុក ណាយយោ 2 ដែល ណាយយោ 1 ជា ណាយយោ បន្តពូជ ណាយយោ ទៀត ជា ណាយយោ លូតលាស់ ណា បាទ សំណួរ លេខ 9 ក តើ ខួរ ចង្ ខ្នង ការពារ ដោយ អ្វី ខ្លះ ហើយ ក្នុង សំណួរ ខ នៃ សំណួរ លេខ 9 ដដែល តើខួរចង្ខ្នង កើតឡើងពី សារធាតុ អ្វីខ្លះ បាទ អញ្ចឹង គេ សួរ ថា ខួរចង្ខ្នង ការពារ ដោយ ខ្លះ ឥឡូវ យើង ទៅ មើល ចម្លើយ ក សំណួរ ក គឺ យើង ឆ្លើយ ថា ខួរចង្ខ្នង ត្រូវ ការពារ ដោយ ចង្ខ្នង ស្រោមខួរ ហើយ នឹង ទឹកខួរ បាទ ខួរចង្ខ្នង គឺ វា នៅ ក្នុង ចង្ខ្នង នៅ ក្នុង ចង្ខ្នង របស់ យើង អញ្ចឹង គឺ ត្រូវ បាន ការពារ ដោយ ចង្ខ្នង ស្រោមខួរ ហើយ នឹង ទឹកខួរ សំណួរ ខ ដែល គេ សួរ ថា តើ ខួរចង្ខ្នង កើតឡើង ពី សារធាតុ អ្វី ខ្លះ អញ្ចឹង បងប្អូន ឆ្លើយ គឺ ខួរចង្ខ្នង កើតឡើង ពី សារធាតុ ពី ស្រទាប់ បាទ គឺ ស្រទាប់ ក្រៅ បង្អស់ នៃ ខួរចង្ខ្នង ជា សារធាតុ ស ណា មាន ន័យ ថា ស្រទាប់ ក្រៅ បង្អស់ បាទ នៃ ខួរចង្ខ្នង ជា សារធាតុ ស បាទ សារធាតុ ស ឯ ស្រទាប់ ខាង ក្នុង ជា សារធាតុ ប្រផេះ ណា ជា សារធាតុ ប្រផេះ នេះ ស្រទាប់ ខាង ក្នុង ជា សារធាតុ ប្រផេះ អញ្ចឹង មាន ន័យ ថា ក្រៅ ស ក្នុង ប្រផេះ អញ្ចឹង គេ បញ្ជាក់ ឲ្យ យើង ដឹង ថា តើ ប្រផេះ ហ្នឹង វា កើតឡើង ពី អី ហើយ ស កើត ឡើង ពី អី សារធាតុ ប្រផេះ គឺ កើត ឡើង ពី បាទ neuron ភ្ជាប់ ណា neuron ភ្ជាប់ និង neuron ចលករ នេះ បើ យើង និយាយ ឲ្យ ពេញ លេញ មាន ន័យ ថា សារធាតុ ប្រផេះ ហ្នឹង គឺ កើត ឡើង ពី neuron ភ្ជាប់ នឹង តួកោសិកា របស់ neuron ចលករ ហើយ ហ្នឹង នឹង តួកោសិកា របស់ neuron ចលករ បាទ ចំណែក ឯ សារធាតុ ស គឺ កើត ឡើង ពី ភាព របស់ អសូរ នេះ ភាព អសូរ នឹង សរសៃ អសូរ ដង គ្រីត បាទ សរសៃ នៅ ក្នុង អសូរ ហ្នឹង មក បំណែក នៃ អសូរ ហ្នឹង ហៅ ថា ភាព អសូរ បាទ បាទ នេះ អញ្ចឹង សំណួរ លេខ 9 យើង ត្រូវ បាន បញ្ចប់ ហ្នឹង ហើយ បងប្អូន មើល ឡើង វិញ បាទ ស្ទ្រុស បន្តិច មក ណា បាទ តើ សំណួរ ហ្នឹង គេ សួរ អី ខ្លះ បាទ ហើយ យើង ឆ្លើយ ធ្វើ ម៉េច ឲ្យ ចំ គោលដៅ នៅ អ្វី ដែល គេ ចង់ បាន បាទ យើង បន្ត ទៅ សំណួរ លេខ 10 តើ សារធាតុ នីកូទីន នៅ ក្នុង ថ្នាំ ជក់ មាន អត្ថិពល ទៅ លើ ប្រព័ន្ធ ប្រសាទ ដូច បដិច បាទ ណា គេ និយាយ ទៅ លើ សារធាតុ នីកូទីន ដែល មាន នៅ ក្នុង បារី ណា ឬ ថ្នាំ ជក់ ចឹង តាម ការ សិក្សា របស់ យើង សារធាតុ នីកូទីន មាន ន័យ ថា ជា ធាតុ គីមី ក្នុង បារី ឬ ថ្នាំ ជក់ បាទ ជា សារធាតុ គីមី ដែល មាន ក្នុង បារី ឬ ថ្នាំ ជក់ ដែល ធ្វើ ឲ្យ មនុស្ស ញៀន ណា មនុស្ស ញៀន ចឹង ចម្លើយ សារធាតុ nicotine នៅក្នុងថ្នាំជក់ឬក៏បារី បណ្ដាលឲ្យការបញ្ចេញអរម៉ូន epinephrine ឬយើងហៅថា adrenaline បាទអរម៉ូននេះគឺបញ្ចេញដោយតម្រងនោមណាបាទប្រពេញលឿនតម្រងនោមណាបាទចេញអរម៉ូនណាបាទហើកាលណាបញ្ចេញអរម៉ូនច្រើនវាធ្វើឲ្យចង្វាក់បេះដូងយើងកើនឡើងណាបាទចង្វាក់បេះដូងកើនឡើងហើយសម្ពាធឈាមរបស់យើងក៏កើនឡើងដែរបាទមួយទៀតបង្កើនអត្រាដង្ហើមមានន័យថាចង្វាក់ដង្ហើមរបស់យើងលោតញ័រជាងធម្មតាអញ្ចឹងណាបាទ ហើយបង្កើនការបញ្ចេញជាតិអាស៊ីតនៅក្នុងក្រពះអូនក៏ដឹងថាជាតិនៅក្នុងក្រពះយើងអាស៊ីតគឺប្រភេទអាស៊ីត chlorhydric ដែលមាន pH ប្រហែលពី 2 ទៅ 3 អញ្ចឹងតម្លៃអាស៊ីតកាន់តែតូច pH កាន់តែតូចមានន័យថាអាស៊ីតក្នុងក្រពះយើងខ្លាំងអញ្ចឹងប្រសិនបើមានការបញ្ចេញជាតិអាស៊ីតក្នុងក្រពះខ្លាំងយើងប្រឈមមុខនឹងឈឺក្រពះណាអាចបណ្ដាលឲ្យរលាកក្រពះដោយសារតែការបញ្ចេញនៃ adrenaline នេះខ្ពស់ច្រើនពេកអញ្ចឹងហើយវាជំរុញឲ្យក្រពះយើងបញ្ចេញជាតិអាស៊ីតច្រើន ចង្វាក់បេះដូងក៏ដូចគ្នាដែរកាលណាអត្រេណាលីននឹងត្រូវបានផលិតឡើងច្រើនអញ្ចឹងបេះដូងយើងត្រូវបាន ដូចជាមើល YouTube របស់ខ្ញុំបានអញ្ចឹងកាលណាបងតាមដានទៅបងនឹងមានប្រយោជន៍គឺចេះណាប្រឡងបាក់ដុកជាប់ទៀតណាបាទឥឡូវយើងមើលចម្លើយបាទនិយាយលេងប៉ុណ្ណឹងចម្លើយគឺផ្នែកមាននីតិប្រមូលផ្ដុំកម្មរស្មីពន្លឺពីមជ្ឈដ្ឋានជុំវិញខ្លួនហើយបង្កើតជារូបភាពពេលបង្កើតរូបភាពហើយវាបញ្ជូនទៅកាន់ខួរក្បាលណាអញ្ចឹងផ្នែកយើងគឺមាននីតិប្រមូលផ្ដុំកម្មរស្មីពន្លឺ ពីមជ្ឈដ្ឋានជុំវិញខ្លួនហើយបង្កើតជារូបភាពបើសុំបញ្ជាក់ថាផ្នែកគឺប្រមូលផ្ដុំកម្មរស្មីពន្លឺពីមជ្ឈដ្ឋានជុំវិញខ្លួនហើយបង្កើតជារូपភាពបើសុំបញ្ជាក់ថាផ្នែកគឺប្រមូលផ្ដុំកម្មរស្មីពន្លឺពីមជ្ឈដ្ឋានជុំវិញខ្លួនហើយបង្កើតជារូបភាពហើយរូបភាពនោះនឹងត្រូវបញ្ជូន ទៅកាន់គូក្បាលយើងដើម្បីឲ្យគូក្បាលយើងបកស្រាយថាតើរូបភាពដែលយើងមើលឃើញនោះជារូបភាពអ្វីនេះជារូបភាពអ្វីប៉ុន្តែបងអូនត្រូវចាំថាដើម្បីឲ្យគូក្បាលយើងបកស្រាយពីរូបភាពនោះបានលោកត្រាតែរូបភាពនោះយើងអាចជួបប្រទេសសោះអត់ស្គាល់សោះអញ្ចឹងផ្នែករបស់យើងសម្លឹងឃើញក៏យើងមិនអាចបកស្រាយបានដែរ បាទយើងត្រូវចាំចឹងហើយខួរក្បាលយើងទៀមទីឲ្យយើងនឹងយកតនន័យពីខាងក្រៅដាក់បញ្ចូលទៅក្នុងខួរក្បាលណាយកតនន័យជារូពភាពជាសម្លេងជាអក្សរមេរៀនណាបាទដូចយើងដូចបងប្អូនកំពុងតែមើលវីដេអូដែលខ្ញុំកំពុងបរៀនហ្នឹងមានន័យថាបងអូនកំពុងតែយកតនន័យដាក់ចូលក្នុងខួរក្បាលហើយបាទចឹងឯងណាផ្នែកគឺប្រមូលផ្ដុំកម្មរស្មីពន្លឺហ្នឹង ហើយបង្កើតជារូបភាពនឹងបញ្ជូនទៅកាន់ខួរក្បាលបាទសំណួរចុងក្រោយលេខ 12 ជាស្រទាប់ក្រៅបង្អស់បាទនេះស្រទាប់ក្រៅបង្អស់នៃផ្នែករបស់យើងហ្នឹងហើយមានពណ៌សបាទកម្រាស់វាគឺក្រាស់រឹងហើយស្វិតនេះរឹងហើយស្វិតបាទបើអញ្ចឹងខ្លេរ៉ូទិតគឺការពារផ្នែកខាងក្នុងរបស់ផ្នែកនិងកំណត់រូបរាងឲ្យផ្នែកយើងបាទនេះជាស្រទាប់ខ្លេរ៉ូទិតទី1ស្រទាប់ក្រៅរអ៊ីតស្រទាប់ក្រៅរអ៊ីតនេះជាស្រទាប់សម្បូរដោយសរសៃឈាមនិងជាតិពណ៌ត្នោត បាទសរសៃឈាមគឺដឹកនាំសាធារចិញ្ចឹមនិងអុកស៊ីសែន10យកតាណាគឺចំចំណែកហ្នឹងឯងណាបាទអញ្ចឹំលើបារេទីនអូកន្លែងនេះបាទជាស្រ័យបាទរេទីនជាស្រ័យផង vào dùng to tiếp giải với cộng đồng đi ra original và hot tanh tại miền và chụp và cứ và mình nhìn nát đây mình kho tì đấy còn học tới tầm và chỉ sai đó cũng học chạy tì chẳng cô đội ít chỉ stop xong bố sai chiếm nâng chiếc quạt nào và so sai chiếm đặc nom xa thịt chấm nâng oxygen từ chấm bạc này cũng không được này bảo dưỡng ai chiếc quạt nào cứ bằng ca ca chết là lóc một vinh này quần lứ đã miền được học này trong miền này tha ở chiếc quạt nào nó cả na quần lứ châu tới hơi cứ bia hạt đôi chiếc phơi quần lứ nơi không này bảo dưỡng nên nơi không này bảo dưỡng đậm bây giờ này dưỡng này bằng cao chiều kia về được không xung đột thì đậm mũi vậy rồi sân vào lưới và phần lưới che tranh máu off vì không đấy mình đây thay dưới ngọt mình rụp hiệp tỷ được không thể gì đấy và chẳng câu được ít này trong đây khăn được không giờ tốt đấy cứ ôn do bịa khăn phí cứ tìm mũi bầu sải chiếm hay năng chịt qua thảo đấy xong giờ chạm bịa chạy tỷ rating chia stop tí bấy chia stop khăn ông bằng off đài miền cao xịt cá rua nâng phần lưới tỷ bảy rating chia stop khăn ông bằng off đài miền cao xịt cá rua nâng phần lưới tỷ bảy cứ cao ska cao nâng cao ska đồng bộ đấy đã miền trung luôn phải mở rơi sang liền và chân nửa rating đấy chân nửa rating và ultra job ở vây đã sẵn khăn nó cứ mình thà cao ska luôn còn lười pì thời trang pì pì nó cao ska cao nâng cao ska đồng bộ chỉ bị chạy tới nơi không trong loại rating này ai đấy và sầm nua rồi bao nhiêu bà trời bàn bánh chọc nơi selection là trâm sầm nô ti đọc phỉ xong ô rộng chám tam đán và bần to tiết nơi video khói chia thông mây cho tiết tay bà tài complete chuối subscribe mũi đồng hỏi chết nhà khẩn đầm bốn số bán sầm nô trong loi rư vào lòng hạt bần tổng và sống ở vườn trao nông chung pơ ở chốc cháy không ca sẵn sàng